con mẹ ở bốc cá ta nhu ta thó chứa con ở thó đã sống khăn khăn ông phép chìa mần nộp cá đăng con nâng cá tọp con nốt ai cực cổ ngờ đã xa ỏi con phót bí phép ạc rõ từng buông bàn bố cô đã tọp con đo nẹ đà miền con rô mê anh mân nị dì anh mân thơ nơi ở vây đa dì hẹt ỏi nẹ miền con cái đai cổ hai chất lời cá ta nhu ta thó miền cầm lãng đọc rai lên ba mân kết ឲ្យល្អទេគឺមិនអាចយល់បានឡើយដូច្នេះកតញ្ញូតាធម៌ត្រូវកូនខំប្រឹងគិតឲ្យបានល្អកុំយល់ថាមិនសូវសំខាន់នោះមនុស្សដែលអាក្រក់ខុសសីលខុសធម៌ខុសវិន័យទៅបានតាំងតែពីខុសតូចរហូតដល់ខុសធំគឺកើតមកអំពីការមិនដឹងគុណនឹងឯងតែបើកូនជាមនុស្សចេះដឹងគុណកូនមានតែសេចក្តីចម្រើនដោយកុសលម្យ៉ាងទៀតកតញ្ញូតាធម៌ដែលមានក្នុងខ្លួនកូនជាគ្រឿងសម្គាល់ថាកូនមានឪពុកជាមនុស្សល្អកតញ្ញូតាធម៌ការដឹងគុណជាទុនជីវិតពិតដ៏ឆ្នើមជួយញ៉ាំងបារមីធំសម្បើមនិងជាដង្ហើមនៃកុសលកតញ្ញូតាការដឹងគុណនាំចាកទារុណបាបកង្វល់គឺជាបញ្ញាគ្រឿងតម្កល់នាំខ្លួនចូលដល់កុសលកម្មគុណធម៌ល្អណាស់ក្នុងខ្លួនមនុស្សកូនកំប្រទូសត្រូវចងចាំជាធម្មតាគុណគ្មានប្រេះស្រាំទោះយូរខែឆ្នាំនៅតែល្អបើកូនចង់បានជាមនុស្សពិតត្រូវមានគុណិតថ្លៃបវរកូនកំយកខ្មៅធ្វើជាសកំយកគុណល្អមកជន់ឆ្លីកូនមានឪពុកកូនត្រូវចាំតុក1មាតាបិតាជាព្រះព្រំរបស់បុត្រធីតាការដែលធ្វើឲ្យមាតាបិតាលំបាកចិត្តតឹងណែនក្នុងទ្រូងយំបង្ហូរទឹកភ្នែកគឺជាបាបកម្មដ៏ធ្ងន់របស់កូន2ការជឿស្ដាប់ដំបូន្មានល្អរបស់មាតាបិតារមែងមិនមានការសាបសូន្យឡើយពោលគឺមិនជជែករឹងរូសតែម្យ៉ាងកូននឹងបានល្អគ្រប់យ៉ាង3ការតបស្នងសងគុណដល់អ្នកមានគុណគឺតាំងតែពីអ្នកមានគុណនៅមានជីវិតរហូតដល់ចែកឋាន4ការបំពេញតួនាទីជាកូនល្អគឺជាការបដិបត្តិធម៌កូនល្អត្រូវភ្ញាក់ខ្លួនត្រូវរហ័សរហួនរវិសរវ័យត្រូវឈានទៅមុខត្រូវធ្វើការងារប្រជែងជាមួយពេលវេលាដើម្បីកសាងខ្លួននិងដើម្បីការរីកចម្រើនដល់សង្គមជាតិ5អបាយមុខគ្រឿងញៀនជាផ្លូវនៃសេចក្តីវិនាសម្រាប់ជីវិតកូនមេឪពុកត្រូវដើរតាមផ្លូវព្រះកុំដើរតាមផ្លូវរបស់មេការងារសុចរិតជាការងារថ្លៃថ្នូរមានកិត្តិយសកូនត្រូវចេះពិចារណាដោយខ្លួនឯងដាស់តឿនខ្លួនឯងកុំលេះឡោះកុំទម្រុនត្រូវឆ្ងាយពីអបាយមុខស្រីស្រាលបែងនិងបាបប្រមិតត្រូវដើរនៅក្នុងផ្លូវធម៌ជានិច្ចកូនកំប្រមាថក្នុងជីវិតផ្លូវនេះនៅចិត្តក្បែរមាត់ជ្រោះចិញ្ចឹមជីវិតឲ្យបានរស់កូនត្រូវស្គាល់គ្រោះឲ្យជាលក្ខបាប្រមិតស្រីស្រានិងលបែងភ្នាល់ព្រមទាំងមិនខ្វល់នឹងធុរៈជាជ្រោះគ្រោះថ្នាក់ប្រកបជាជ្រោះជ្រៅមិនរាក់ធ្លាក់បាក់កដំណើរជីវិតពិតលំបាកតែបានធូរស្រាកព្រោះធ្វើល្អផ្លូវអបាយមុខមិនត្រាច់ចរចេះភ័យខ្លាចក្រប្រឹងរៀនសូត្រកូនមានឪពុកពេលវេលាដែលកន្លងទៅនិងជីវិតឪដែលកន្លងមកនេះជារយៈពេលយូរដែរហើយជីវិតឪពុកបានឆ្លងកាត់រឿងរ៉ាវនៃជីវិតឆ្លងកាត់ភ្ជុះភ្លៀងនៃបញ្ហារាប់មិនអស់ឆ្លងកាត់សោកទុក្ខនឹងឆ្លងកាត់លោកធម៌ផ្សេងផ្សេងទៀតដ៏ច្រើនសន្ធឹកសន្ធាប់កូនស្ងួនមាសឪពុកអើយជីវិតរបស់មនុស្សគ្រប់រូបគ្រប់នាមមិនថាមានក្រល្អអាក្រក់ឡើយជាទីបំផុតនៃជីវិតទាំងអស់ត្រូវធ្លាក់ចុះចូលក្នុងការចាស់ការឈឺនិងសេចក្តីស្លាប់ជាពិតប្រាកដក្នុងរយៈពេលនៃជីវិតឪដែលបានកន្លងមកនេះឪបានជួបប្រសពនឹងបានដឹងរឿងរ៉ាវច្រើនក្នុងលោកឪមានពាក្យដែលត្រូវប្រាប់កូនឲ្យបានដឹងចូលកូនប្រុងចាំស្ដាប់ច
ชีวิตมนุษย์ยังนั่งมีสิกได้สอบเตอร์บานตัวแต่ยกโทมอกจากกอลยานามัดยกโทมอกตุ่มนกบมรองเอาดอลจัดตั้งตุกนองจัดเจนในอาจันไตรโทนองตีนี้คือกาบมเป็นในมุกเนตีนังเพียบตรำตรนองเปิลคลาสิกได้ตุกกอบานมอกดอลชีวิตดำใบสะละบองยังบางยังมีสิ่งใดอดทนจราจรปนนาสิ่งใดสำราญก่อนหนึ่งมีจราจรปนออกได้สิ่งใดสำราญมีสำราบเนี่ยได้มีในสิ่งใดอดทนหนึ่งมีในสิ่งใดเฉียดเยี่ยมส้มอ้อยโกนประกันในกติมวยทาอุปสรรคโรเมย์หมอกมุนสิ่งใดสำราญนั่งส้มอ้อยโกนนักเรื่อยเรื่อยทาสิ่งใดซอกหรือสิ่งใดตกการล้างปีกาทื่อระบบมนุษย์ยังต่างอ้อไอ้ปกส้มไอ้โกนเฟื่องใต้อำเภอละอดอกเปลือกจัดสนับจัดระบอกโกนมันเมียนตกมันเมียนใส่มองลายรูปกาเกิดระบอกมนุษย์จัดสนับกาบะบาบจราอ้นกาเกิดก่อนน้อมโยกใส่กระไดกระไดกระหายบอกลดรูจัดใต้บะเฟื่องละอจราอ้นกาเกิดก่อนน้อมโยกใส่กระไดริยรีบอกปลอบปลอมเอาจัดแต่บัดเคยในอำเภอดอกบริสุทธิ์ระบอกลวนเนื้อทั่วละอรู้เนื้อกบานละอสลับเตอร์กบานละอมันมีอะไรดัดเตอร์กับวอลัยดับใบบานสกนองชีวิตเตอร์ไตเมียนมิดเอาบานละอหนึ่งเมียนกลมเนื้อทลายบ่อวอสันซอมทัวซอสางจมรกชีวิตเมียนตกจะทอมดาเปรียบโดยจุลซาเมียนระโลกปันไตปัญญาสราวจิริโรจับโยกสกสงบตรลบวิงดังท่าตกเปิดไตจัดสงบในให้เจียตรวบเตยบำเพ็ญตกกายไตจัดมันมโนมันเองชีวิตปูเป็นดอยสมาร์ดใดวิญญาณเมียนทอจีอาหาตึกบ้านสุขแห่เตียงโปรสไรสจรัดทอซอจีจุ่มในเสรีสุสไดเมียนรอชนำ